ខ្ញុំបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិយមិត្តទាំងអស់ថ្ងៃនេះផងដែរសិអិនធីធីវីមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាកាមេរ៉ាមែនថយក្រោយធ្លាក់ពីលើឆាកគូម៉ាបន្តច្រៀងធ្វើប្រងើយក្រោយល្បីរឿងនេះលោកបកស្រាយថានៅក្នុងការប្រគំតន្ត្រីមួយកាលពីយប់ថ្ងៃទី11ខែមីនាឆ្នាំ2021កន្លងទៅ ពេលតារាចម្រៀងគូម៉ាកំពុងបកស្រាយបទចម្រៀងស្រាប់តែកាមេរ៉ាមែនថយក្រោយធ្លាក់ពីលើឆាកបង្កឲ្យមានការចាប់អារម្មណ៍ជាខ្លាំងនិងផ្ទុះការវេជ្ជនេះជាច្រើនអ្នកលេងបណ្ដាញសង្គមជាច្រើនបានធ្វើការរិះគន់ទៅលើតារាចម្រៀងគូម៉ាដែលមិនព្រមបញ្ឈប់សកម្មភាពច្រៀងរបស់ខ្លួនដើម្បីទៅជួយកាមេរ៉ាមែនបែរជាបន្តច្រៀងធម្មតា ហាក់ដូចជាគ្មានរឿងអ្វីកើតឡើងចឹងក្រោយពីមានការរិះគន់ជាច្រើននោះតារាចម្រៀងសំឡេងផ្អែមរូបនេះបានចេញវីដេអូធ្វើការបកស្រាយថានៅពេលដែលខ្ញុំបានឃើញបងប្អូនរិះគន់មកកាន់រូបខ្ញុំបែបនេះទើបឲ្យខ្ញុំសប្បាយចិត្ត រីករាយខ្លាំងមែនទែនព្រោះតែមតិរបស់ពួកគាត់គឺបានបង្កប់ដោយក្តីស្រឡាញ់ភាពចង់ជួយនៅពេលដែលក្រុមការងារធ្លាក់នៅក្នុងស្ថានភាពបែបនេះលោកបានបន្ថែមទៀតថានៅក្នុងការប្រគំតន្ត្រីកាលពីយប់មិញនេះពេលដែលក្រុមការងារធ្លាក់ពីលើឆាកភ្លាមគឺអារម្មណ៍របស់ខ្ញុំច្របូកច្របល់ខ្លាំងមែនទែន ប៉ុន្តែនៅពេលដែលគាត់ធ្លាក់ពីលើឆាកភ្លាមមានបងប្អូនក្រុមការងារពួកគាត់ស្ទុះមកជួយលើកគាត់ភ្លាមតែម្ដងហើយការប្រគំតន្ត្រីកាលពីយប់មិញជាការប្រគំតន្ត្រីផ្សាយផ្ទាល់អញ្ចឹងក្រុមការងារក៏គាត់ឲ្យជាសញ្ញាបន្តការច្រៀងតទៅទៀតបាទហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា